រាណរបស់ខ្ញុំទាំងផ្នែកសង្គមនៅក្នុងឆាកទាំងអស់គ្នាមុននឹងឈានជើងទៅដល់ការបកស្រាយអ្នកខ្ញុំសូមណែនាំខ្លួនសិនអ្នកខ្ញុំឈ្មោះងើយស្វាញ់បញ្ញាមកពីវិទ្យាល័យជីសិកថមមកផ្នែកទី152ដែលជាកូនសិស្សរបស់គ្រូភេងបណ្ឌិតនៅថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍រីករាយយ៉ាងខ្លាំងក្នុងការបកបង្ហាញអំពីសិក្សាសញ្ញាធ្វើធៀបក្រោយទី1ដូច្នេះសូមអាចឈានទៅខកខានទៅយូរយើងទៅមើលទាំងអស់គ្នាមុននឹងឈានជើងទៅដល់ការបកស្រាយខ្ញុំសូមប្រាប់ពីវិធីបកស្រាយសិនអ្នកនរអគ្នាយកកាន់ច្បាស់
ៀតទៅចាដល់បីកមានលេខហើយគឺយើងត្រូវសេសធានឲ្យទៅចាំណាដែលយើងសេធានខុសគឺយើងកមានមកត្រូវក៏វាខុសដែរព្រោះអីធានយើងគឺខុសបីកនេះយើងបានត្រូវយកណាណាសូมาเซสูลបើ x ជារបស់បើ x ជារបស់បូកអណ្ណំអេ3ទៅបូកអណ្ណំ3បងកញ្ចក់ដាក់ច្បាស់តិចមកបីទៅបូកអណ្ណំការណានេះញ៉ាបងនេះអាចប្រជា
x ស្មើ3វិញ x ស្មើ3ស្មើ3វិញដកដាក់ឲ្យវែងតិចមកសំបីកែលេខនោះបានដូចយើងធ្លាប់និយាយចឹងគឺត្រូវយក f វា x តាមវាស្មើសូន្យចឹងvên thì tầm đã chụp bát đi rồi nhanh sâu hơn đã chụp bát xe cả ho mong thôi
ល្អហ្មងតាมาโซนน้องลูกจอจันโดดได้ใช่ไหมมาย้ำเพิ่มมันแค่ย้ำกว่าเพิ่มข้อกว่าแอปให้ไอพีมาสักแจมไหมย้ำเพิ่มมันก็แค่ย้ำกว่าเพิ่มข้อกว่าไอมาสักไอหน้าของมาสักเลยไอหน้าของมาสักไปหนึ่งไปบันเทิงจะแม่ย้ำส่งจูเตอร์แล้วต้องเอามันแค่ย้ำจนถึงหรอไอเนี้ยมันแค่ลูกโซนึงเจ้ามองอะไรนึงมองเตอร์กายดึงเรื่องนั่งก็ปีกายดึงท้ายยกเตอร์ให้เพียงยกเตอร์ท่าเนี่ยข้อเด็กข้อเด็กกับเขาเลยจะพายยิงส่งตัด
្នានឹងមកដែលនៅក្នុងបណ្ដាសង្គមដែលចំណាយពេលវេលាយ៉ាងមានតម្លៃក្នុងការតាមខ្ញុំធ្វើបទបង្ហាញហើយខ្ញុំក៏សូមអរគុណទៅដល់លោកគ្រូបរិយជាពិសេសដែលបានបង្ហាត់បង្រៀនលោកតាមខ្ញុំតាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំហើយខ្ញុំសូមអ្នកដល់ភ្នាក់ងារនៅក្នុងបណ្ដាសង្គមជួយចុច Like Subscribe